កូនថ្ងៃនេះតតតងទៅនឹងរឿងទុំទាវដែលសាច់រឿងនេះជាបទពាក្យ7តដល់ចំណុច50ឥឡូវសូមត្រង់ត្រាប់ស្ដាប់ទាំងអស់គ្នា នៃរៀបបំរុងការងបាយបងការទៅឆ្ងាយផ្លូវត្រាច់ចោរឹបអូរទេសមកបញ្ឈរដឹកគោនឹកបោចោចេញទៅពីពេលប្រហែលម៉ោង8សូសែងរងសីភ្លឺសន្ធើសន្ធោពីទឹះបោច្រាលឆ្អៅបោដល់វាលនៅក្នុងខេត្តខណ្ឌមើលមានទឹកស្មៅខាងផ្លូវស្រាប់ប្រញាប់ដោះគោចងនេនឆាន់គោស៊ីស្មៅស្រាច់ផឹករុនធន់ប្រកាន់ចូលនឹមតឹមបោទៅដល់ស្រុកភូមិឋានបានលក់តោកអបបាសក់ទិញមកខ្លះសល់នៅសល់ខាតប៉ុន្មានលក់តាមផ្លូវខំបោដល់ទៅខេត្តត្បូងឃ្មុំប្រទល់ដែនដល់ខេត្តតតឹងថ្ងៃតែងឈប់នឹងត្បិតជន់ជុំចង់ទិញតោកនេនខ្លះកុយគុណគុំសំឡឹងនេនទុំសំរូបឆោមខ្លះថាអើម្លេះប្រសិនណាបានអញស្រវាឲ្យប្រឡោមប្រឡែងតាមចិត្តគិតចង់ចោមល្មៀងមើលព្រឹតព្រមប្រឈមឈប់បៀតបែស្នើស្និទ្ធចិត្តអណ្ដូងជ្រោងស្រើបស្រួលទីទួលម្លប់ឈ្មោះពោជើងខាត្រកាគ្រប់មើសពស្រីប្រុសស្រស់ស្រើបស្រាលនេនដាក់ស្នាក់ស្និទ្ធចិត្តភូមិឋានប្រមាណអបាសក់ប្រមាណបាសក់ជួយឈឺឆ្អាលលក់ដាច់ដោយយល់ឃើញត្រអាលបណ្ដាលបណ្ដោយឲ្យយូរនៅឈប់រងអង្ខាតបានច្រើនថ្ងៃអាឡ័យអ្នកនេនមិនឲ្យទៅចាទីដែននោះព្រោះយល់ត្រូវរដូវដល់ដែនប្រហែលជាប្រមាណដោយគិតគំនិតអ្នកដែលនេនស្មានដែលនេនស្នាត់ពងប្រាថ្នាប្រយោជន៍ឲ្យនេនមើលសាស្ត្រានេនមានប្រាជ្ញាចេះលាបខាយសំលេងផ្អែមល្ហែមស្រួយពីរោះស្ដាប់ទាំងកំឡោះចាស់មេម៉ាយក្រមុំត្បូងខ្មុនខ្មុំរួតប្រញាប់ប្រញាប់ចង់ស្ដាប់សព្ទភាសាកាលនោះនាងនោជាពិលៀបនាងទៀវបានឈៀងចរយត្រាកាន់ខ្អមដិតធ្នមនឹកប្រាថ្នាចូលទៅស្កាត់ការដឹងសេចក្តីឈរត្រឹងរឹងខ្លួនពួនចាំស្ដាប់ពិរោះហាក់ផាត់មុខដល់ដីស្រងាក់ស្រងោចស្រងោស្រីណូនឹកប៉ែតីមិនស្ដីសោះចាំទៅដល់ផ្ទះប្រាប់ទាវគ្រប់ទៀវនៅក្នុងមលុបសំស្រណោះនាងជាម្ដាយទៀវមានរបស់កូនស្រស់រូបស្រេចដាច់ស្រីផងនាងនៀននឹកក្នុងចិត្តគិតស្រេចស្រាប់ដងទឹកទូលឆាប់ដើរលៀងល្អងដល់ផ្ទះនៅឡើងទៅជាម្ដងសាសងរាយរ៉ាប់ប្រាប់ទៅថាទៀវអើយទៀវស្រីសេចក្តីនេះលោកនេននោះចេះប្រើសាស្ត្រាសំលេងស្រួយស្រាប់ស្ដាប់ភាសាដូចសត្វសារិកាពិសាចេកទៀវអើយនៅយូរគូពិភពមិនសល់គេប្រាប់ជាហើយត្រេកត្រង់នោះកុំឆ្ងល់បានដឹងពេកដំរេចង់ស្ដាប់ហាក់ប្រាប់ម្ដាយហ៊ានប្រាប់ម្ដាយចេញមកក្រៅក្រាប
ទៀបមេដាទាវថាម៉ែអើយអើយម៉ែអាយអាណិតកូនម្ដងទៅកូនរាយបាសក់យើងអាយឆ្ងាយវត្តឋានមិនដើរស្គាល់សោះកំឡោះលោកមិនដឹងថាមកពីឋានឬនៅគេថាពីអង្គប្រាណសម្រានកាយយងលក់តោកលេងថាមកពីឆ្ងាយដល់អាយស្នាក់ផ្ទះគេមួយជាក់ជាណេនក្មេងពីរស់មែនដឹងសឹងតាមឆ្វេងនៅថាសំឡេងមានក្រន់បើនាងជាម្ដាយទៀវផ្ទៀងស្ដាយស្ដាប់ឮទៀវកូនប្រាប់ឆ្លើយថាអើលោកដៃយកស្បៃដណ្ដប់ដើរញ៉ាំងញើឈ្មៀងឆ្មងទំនងចាស់បានដល់យល់មនុស្សស្រស់ជាវឆោម្ដាយទៀវថាអោមែនជាក់ច្បាស់ឡើងទៅឃើញនេនតូចល្អណាស់ថ្កុំហាត់សំពះក្រាបបង្គំហើយទូលសួរថាករណាម្ចាស់និមន្តទៅផ្ទះសัตว์ជាខ្ញុំឆាន់ស្លាបានម្ដងហើយយើងសុំនិមន្តលោកកុំខានណាម្ចាស់នេនទុំបានស្ដាប់សັບញោមមុនភ្នែកតែងកុយគុណមើលឲ្យច្បាស់ឆ្លើយថាមើលមុនញោមរហ័សទៅផ្ទះរៀបរួចអាចក្តីទៅអាចក្តីទៅឆ្លើយថាបើមុនញោមរហ័សទៅផ្ទះរៀបរួចអាចក្តីទៅម្ដាយទៀវវល់ដល់ផ្ទះមនីមនីលៀតលាកន្ទេលក្រាលដោយនៅយកកែបគុណខ្នើយកើយខ្នើយពូថៅសខ្លៅអ៊ីងប៉ដាក់ដងហែនេនពេជ្រនេនទុំជំនុំព្រមនេនពេជ្រថាល្មមឆាន់ទៅដែរទុំថាចុះគូនៅក្នុងស្រែដាច់ខ្សែស៊ីស្រូវត្រូវសងគេនេនពេជ្រគិតថាអើទៅចុះបើខុសឆាន់រួចខ្លួនទៅទេក្រែងវិលទៅវត្តលោកគ្រូជេថាឯងវេះវេដើរចង់ស្រីកាន់ដើរគ្រប់ខេតហេតទាំងម្លេះអាងមានតម្រេះក្នុងលោកីទៅឆាន់រំលឹកមិនគប្បីទំនៀមចាស់ស្ដីមិនចេះខុសថាដើរមាន៤ខ្លួនជាសង្ឃទើបបានត្រូវត្រង់ឥតមានមោះបើដើរទៅក្ដីបាសក់នោះគេកោះឆ្លោះធ្លោយឲ្យមាន៥នេះទៅម្នាក់ឯងក្រែងគេថាបាសក់បាសិកាគេមកផ្ដាំឲ្យមុនទៅលេងឆាន់ស្លាថ្នាំមុនចុះឆាន់ចាំគូម្នាក់ឯងនេនទុំនើងរងំចិញ្ច្រមកិតព្រួយចិត្តត្បិតពេជ្រលេខលេខសំដែងយកសាបទំនៀមមកថ្លាថ្លែងរួចទុំតបតែងស្បងសង្កេដីសឹងប្រែកសោតសុតសាច់ល្អស្អាតលំកាយមកម៉ាក់ពណ៌លឿងខ្ចីសំបុលស្រៀបស្រស់ឆ្លោះរស្មីនៅថ្មីភ្លឺតែនកន្សែងសស្លៀកពាក់ស្រគំធំរមៀតយកផ្លិតសោកសៀតរូបឆោមល្អយាមឈ្មោកទំនងលើកងបងកស្រាច់ចោចាក់ទីលីលាទៅដល់ផ្ទះម្ដាយទៀវចុះមកឆាប់ដល់ដីអោនក្រាបប្រណមនៅថាទៀនលោកម្ចាស់និមន្តត្រូវឥឡូវឈប់រងស្រង់ទឹកអាងទឹកអប់ត្រឡប់ធំកន្ធរុះសាប៊ូជុតដោះជ្រះកន្ធាក្រអូបសាប៊ូក្លិនដោយយ៉ាងដោយយល់សាមណេរសាមណេរនេនស្រង់ស្រាច់ផ្លាស់បងអសយពៈឡើងផ្ទះដល់ដាក់អង្គពុនពេនលើកបាតបត់បានកែនប្រកេនប្រគល់លោកនេនប្រកេនស្លាប្រកាសចេះបត់យ៉ាងមិនខ្លះ
កុំអន់អៀនខ្មាស់សោមេតានិមន្តស្មោតឬមើលសាស្ត្រាយើងខ្ញុំប្រាថ្នាចង់ស្ដាប់ម្ដងឲ្យអស់ចំណេះចេះយ៉ាងណាតាមលោកមេតាស្រ័យចំណងចំណាំម្ដេចខ្លះខ្ញុំប៉ុនប៉ងសន្តានមកផងស្ដាប់រាល់គ្នារួចនេនស្ដាប់ជាភ្ញាក់ព្រើតប្រឹងផ្នែកគុណសំឡឹងទៅមាត់ទ្វារយល់ទៀវឈរស្ទប់ដើររេរាស្ទុះស្ទាចូលក្នុងឆ្លងចេញក្រៅ